ពណ៌ខៀវកាស្គៀលព្រះនេត្រាឲ្យអិនព្រាមណាកាលជាស្ដេចនាមស្រីភិរាចសំរាច់ឲ្យបានសារពេចសាងស្ដាចាពណ៌លឿងកាលអាលសាញ់ធ្វើមៀងបិណ្ឌលុនអង្គព្រះពុទ្ធបដិមាព្រះអញ្ជាជាងឆ្នៃរចនាថ្វាយពោសាធុការពេញផែនដីក្រហមជាពណ៌ឈាមបេះដូងឆ្កៀលពីដើមទ្រូងដោយថ្មៀតថ្មីបិទពើពួខាមព្រះជន្នីគង់រងជីវីជាស្បាយទៅពោសឲ្យទៀនដំរីសមង្គលបវរមាសឆ្អិនឆ្អៅត្រូវរះបណ្ដេញមិនឲ្យនៅព្រមទាំងកូនចៅភរិយាណាហងស្បាតលោហិតសាច់ម៉ាំងសាំងអាសាញ់ខ្លួនតាំងបដូមេដាកាលយ៉ាងវាចាប់បរិភោគក្តាជីវិតមេដារស់វិញថ្មីផ្លេចពនរាយកាលជាទុនសាយឲ្យទៀនពុំស្ដាយជីវិតអីលោតចូលភ្នួភ្លើងពុំថាវ័យឲ្យជាចំណៃអិនព្រាមណាកាលដែលបានត្រាស់ជាព្រះពុទ្ធជាមកុដត្រៃភពក្នុងលោកាពណ៌ទាំង6នេសោតណាคล้ายមកកើតជាចពន់រាំងសីពេលនេះក្នុងលោកគេសន្មត់យកពណ៌នេះកន់ជាសេចក្តីហៅទួងសាសនាព្រះចិនស្រីពីពេញផែនដីផ្ទៃពោសធាយើងខ្ញុំរាល់គ្នាសូមគោរពវន្តាចំភពទងសាសនាសូមមានមង្គលឈ្នះមារាសត្រូវនានាក្នុងភពបីសូមឲ្យយើងខ្ញុំប្រញាប់ដល់ដើរកាន់តាមផ្លូវទៅបូរីជាស្ថានបរមសុខសួស្តីដោយព្រះបារមីនិព្វានង។